មេរៀនទី12មើលមេរៀនទី21លោជាងអីណាលោជាងងោលោជាងងោងងោងោលោជាងបងបងជាងបងលោជាងបងបងលេងមកណាលោជាងងោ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 ងសាជីងចោសសាជីងតោសាជីងតោសាជីងតោសតោវិញតោវិញឡងគាត់ហ៎អានេះឡោសតោអានេះឡោសតោសាជីងតោសាជីងបោសបោសាជីងតោអាយ៉ាមកខាងមកមកជីងតោមិនសាអេមិនសេឡំសាមកជីងតោមិនសេមិនសេឡំសាវិញសាមសាអេវិតាយវិញសាមសាអឹងសាមកសាមអើអានេះច្បាស់មកបកកោស៊ីបួនមកលោជាងោលងោងោលងោងមិនងងណោងោងោងតាមិនងងអាងោងោតាមិនអត់ងងទេច្បាស់ច្បាស់អញ្ចឹងមើលតើទៀតលោជាងោលោជាងោងោអានេះអាយកក៏អាចអើទៅអានេះលោជាងោងោចង់រៀតលោជាងោងោយ៉ាងងៀងចាលងៀងតមួយយកនេះជិតយកបដាទៅលោជាពលពរស្អីលពៅពលពរស្អីលពៅពលពរស្អីជួយជីងអត់មកលមកអ៊ុំរមត់តងមកជីងមកលមកលមកតលមកលោជាលមកអ៊ុំតលមកមកជីងណូលោជាលមកមកលមកលោជាលមកមកលមកមកលមកមកលមកលោជាលមកមកលមកទៅមកជីងពលពរស្អីលពៅអេតើជាលវត្តអ៊ីណៃណៃណាលងោត្រៃលវីណងោលវីវិញវលវីលវីងោលវីវលវីហើយទៀតលវីវលវីលវីលជបលវីលវីសាជិងកោស្កោរោស្កោសាជិងកោស្កោរោស្កោសាជិងកោស្កោរោស្កោសាជិងកោស្កោមោស្កោកោស្កោមោស្កោសាជិងស្ញាស្ញាបោស្ញាសាជិងស្ញាស្ញាបោះស្ញើបោះស្ញើសញ្ញោស្ញើស្ញើបោះស្ញើសញ្ញោស្ញើស្ញៃងោស្ញៃសញ្ញោស្ញើស្ញៃងោស្ញៃសញ្ញោស្ញើស្ញៃងោស្ញៃទៅសញ្ញោស្ទូអ៊ឹស្ទូកោស្ទូអាអេកោស្ទូដល់ម៉េចសញ្ញោស្ទូអ៊ឹស្ទូងោស្ទងសញ្ញោស្ទូអ៊ឹស្ទូអីអ៊ឹស្ទូ
ទៅទៀតស្ទឹកមកស្ទឹងយើងទៅស្ទើស្ទឹកមកស្ទឹងទៅស្ទើស្ទឹកមកស្ទឹងអួយតលែងសាច់ទៅស្ទើស្ទូចស្ទូចកែឡើង4ស្ទូចទៅស្ទើស្ទូចស្ទូចសិញបស្បោអេសពៀនអស្ពៀនបស្បោអេសពៀនបស្បោអេសពៀនអស្ពៀនសិញបស្បោអេសស្បៃបស្បោអេសស្បៃឆ្នាំតាញ់ឆ្នាំតាញ់ចុះឆ្នាំឆ្នាំអានឆ្នាំបើយនោឆ្នាំឆ្នាំតែយនោឆ្នាំមិនសំសាអានសាញុំសាញ់ទៅមិនសំសាសាញុំសាញ់ទៅសាញ់មិនសំសាអានសាញុំសាញ់ទៅមិនសាញ់ឆ្នាំសាញ់ឆ្នាំសាញ់ខាងផងរបស់ឡើងទីក្រៅមហេបហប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 អង្អាងមកក្តាមអាបអេបមកចងអមអមមកចងអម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 អមអមកញ្ញាក្តោក្តោអត់ទេកញ្ញាក្តោក្តាមមកក្តាមអងក្តាមអងក្តាមងងខ្លៅងងខ្លៅងងខ្លៅអូចងល្ងងល់អីណាមានលឹកស្អូមានណាអងអមមានបុកជីស្អូមួយទៀតតែចេះថែមឲ្យគេអត់ទៅឯងអត់ស៊ីស្អូផងទៅឯណាថែមឲ្យណាលងលងងលងតាំងលងងខាយងខ្លៅខ្លៅកញ្ញាខ្លៅខ្លៅខោចងលោខ្លោស្អាតខ្លៅខ្លែផ្លែបងខ្ញុំអេទៅបើឃើញផ្លែណែថែមទូអសយគេទេទៀតផ្លែខាត់ចប់អាផ្លែផ្លែកោតាមយោតោះមេរៀនទី21មេរៀនទី21មេរៀនសាឡើងវិញជូនជាអ្នកញ៉ាំកោមេរៀនសាឡើងវិញជូនជាអ្នកមិនចាំតមិនចាំតមិនចាំអោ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 សាច់កោស្កោស្កោស្កោសាច់ញ៉ោស្ញោសាច់ញ៉ោស្ញោសាច់តោស្តោសាច់តោសាច់ពោស្ពោសាច់ពោស្កោមិនចាំតែមិនសេលំតើមិនចាំតែមិនសាំមិនចាំតែអាំងតើមិនចាំតែអាំងតើចាំអោហោបំហោបបំហោបបំហោបមិនចាំអោមិនអោមិនចាំអោមិនចាំលងងងងតើមិនលងងងងងលោកងល់ងយ៉ាងចលងយ៉ាងណាយ៉ាងចលងយ៉ាងលោកជពលពលបើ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 លោកជពលពលលោកពុអឡោះជពលមកទៅទៅមកញ៉ាំមកទៅមកលោកជពលមកមកលោកជពលមកលោកជពលមកអ៊ីលវិញងល់វិញលវិញងល់វិញជួយជួយជពលមកអ៊ីលវិញលវិញលវិញសេចក្ដីស្គររស់កោសេចក្ដីស្គរមកស្គរសេចក្ដីស្ងាយស្ងាយបោះស្ងាយញ៉ាំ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 ញ
ទៅងើបមកខ្ញុំលោកខ្លៅខ្លៅមានលោកខ្លៅខ្លៅខ្ញុំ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 ខ្លៅខ